ប្រជាពលរដ្ឋមួយគ្រួសារបានទទួលអំណោយពីអាយ្យដមម្ដងស្រីអាយ្យបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមនីតាមរយៈអាយ្យដមម្ដងស្រីតូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានឧបត្ថម្ភជូនប្រជាពលរដ្ឋមួយគ្រួសារដែលមានជីវភាពលំបាកខ្វះខាតស្ទើរតែរោគអង្គច្រកឆ្នាំគ្មានរស់នៅភូមិព្រៃឆ្កាឃុំពង្រោលើស្រុកជីក្រែងខេត្តសៀមរាប ពិធីចែកអំណោយជូនដល់គ្រួសារក្រីក្រដោយមានការអញ្ជើញចូលរួមពីសំណាក់លោករៀមខីលោកញ៉ុកផុសលោកព្រំសុខាលោកកឹមជាមេភូមិព្រៃឆ្កានិងលោកមេប៉ោះឃុំពង្រោលើរួមទាំងបជាការពារប្រជាពលរដ្ឋបានធ្វើឡើងនៅរសៀលថ្ងៃទី1ខែឧសភាឆ្នាំ2021តាមការដឹងពីលោករៀមខីមន្ត្រីប្រចាំមូលដ្ឋានបានឲ្យដឹងថា ក្រុមគ្រួសារនេះមានជីវភាពលំបាកខ្វះខាតខ្លាំងណាស់ស្របពេលដែលប្រតិជាតិក៏ដូចជាសកលលោកជួបវិបត្តិមេរោគកូវីដ-19បានធ្វើឲ្យគ្រួសារនេះកាន់តែរងផលប៉ះពាល់ដល់ជីវភាពកាន់តែខ្លាំងដោយទិញអង្ករម្ដងមួយគីឡូទៅ2គីឡូក្រាមដើម្បីចម្អិនហូបប្រចាំថ្ងៃអូនស្រីពឿនយឹមអាយុ23ឆ្នាំបានរៀបរាប់ទាំងអួតដំណកថានាងមានផ្ទៃពោះជាមួយស្វាមីឈ្មោះឈឿនឆែមានអាយុ23ឆ្នាំអ្នកទាំងពីរជាកូនកំព្រាបានចាប់ដៃគ្នា
ណែតនឹងលោកជំទាវតាមរយៈអាយដាមសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនិងសប្រុសជននៃទឹកចិត្តក្រុមការងារអង្គភាពកាមេរ៉ាបានចូលរួមមានអង្ករ 2B មី 4 កែសទឹកស្អាតទឹកត្រី 2 យួរអំបិល 1 គីឡូប៊ីចេងកន្លះគីឡូទឹកសុទ្ធ 6 យួររួមទាំងថវិកាសរុប 200,000 រៀលផងដែរអូនស្រីនិងក្រុមគ្រួសាររួមទាំងប្រជាពលរដ្ឋបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះអាយដាមហ៊ុនម៉ាណែតនិងលោកជំទាវព្រមទាំងអាយដាមសោមសុនរួមទាំងក្រុមការងារអង្គភាពកាមេរ៉ាដែលបានយកចិត្តទុកដាក់ជួយឧបត្ថម្ភថវិកាស្បៀងអាហារដល់គ្រួសារនាងខ្ញុំនិងសូមគោរពជូនពរឲ្យមានសុខភាពល្អសម្រាប់ជោគជ័យគ្រប់ភារកិច្ចជៀសផុតពីមេរោគចង្រៃដែលកំពុងតែរាតត្បាតនៅលើពិភពលោកយើងខេត្តសៀមរាបខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍